នឹងទៅតបឃើញតបឿន នេះយាយតានេះកំព្រាអត់មែនអត់ឪកំព្រាគាត់កំព្រាអត់មែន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 ឪតតាតានេះក៏កំព្រាអត់មែនអត់ឪដែរយាយនេះក៏ដែរគាត់កំព្រាអត់អត់មែនអត់ឪទាំងអស់ណែម៉ែឪស្លាប់ចោលគាត់អស់ហើយហើយតានេះអាយុប៉ុន្មានហើយតាតាអាយុប៉ុន្មានហើយតា 8 តា83យាយ 65 65យាយ65 8 65ណែណែគាត់កំព្រីកំព្រាណាអត់មានម៉ែមានឪទេម៉ែឪស្លាប់តែពីនេះអើយបច្ចុប្បន្នសពថ្ងៃនេះគឺបានមានភូមិដូនអែមណែយោងកយោណែទឹកត្រីទឹកស្អ៊ីវឲ្យហូបបណ្ដើបណ្ដើហើយសូមសប្បុរសជនអស់លោកលោកស្រីទាំងអស់បើឃើញយាយនិងតានេះក៏សូមជួយជាអង្គជួយជាអឺថវិកាក៏បានជួយជាទឹកស៊ីអ៊ីវទឹកត្រីឬមួយបើគាត់បច្ចុប្បន្ននេះគឺសមាធិមិនដេញថាគាត់ហ៊ានសន្លប់សត្វអីទេអត់ហ៊ានសន្លប់អីទេគាត់ហូបពុកហូបបុកល្ងអីតាមែនហូបបុកល្ង ង ពុកគាត់ហូបបុកល្ងបុកអឺបុកណែដូងហើយទៅឡើយចៅចៅអ្នកជិតអ្នកខាងគេរកដូងរោនេះអោយទេបានហូបបានហើយបើគាត់ត្រណាយាយចាស់ហើយអាយុ8អាយុ7អាយុ6ហើយនេះគាត់តែគាត់កំព្រាអត់ម៉ែអត់ឪហើយពួកយាយតានេះហើយកូនចៅក៏ទៅឆ្ងាយអស់